ទូរទស្សន៍សម្លេងខ្មែរអាមេរិកកាំងប្រចាំទីក្រុងលូវែលរដ្ឋម៉ាស៊ីឈូសេតផ្សាយបន្តផ្ទាល់ជារៀងរាល់ថ្ងៃច័ន្ទពីម៉ោង 7:30នាទីទៅម៉ោង 9យប់ខ្ញុំបាទវ៉ែនវឌ្ឍនាសូមថ្វាយបង្គំព្រះធរានុធរៈគ្រប់ព្រះអង្គសូមគោរពនិងស្វាគមន៍អស់លោកលោកស្រីជនរួមជាតិសាជាថ្មីម្ដងទៀតបុគ្គលិកស្ម័គ្រចិត្តនៃទូរទស្សន៍សម្លេងខ្មែរអាមេរិកកាំងក៏សូមជូនពរឆ្នាំថ្មីដល់លោកលោកស្រីផងដែរ លំដាប់តទៅនេះសូមជូនមេត្តាការព័ត៌មានសម្រាប់ថ្ងៃច័ន្ទទី 9 ខែមករាគ្រិស្តសករាជ 2012 បាទព័ត៌មានជាតិអន្តរជាតិនិងដំណឹងពីសហគមន៍ដោយខ្ញុំបាទវ៉ែនវឌ្ឍនានិងលោកថោងស្ទីវិននីតិកំណាប់ជាមួយអ្នកគ្រូផាណានីតិសម្ភារសម្ភារជាមួយពុទ្ធបរិស័ទរបស់វត្តត្រៃរតនារាមនិងនីតិមតិប្រជាពលរដ្ឋ លំដាប់តទៅនេះខ្ញុំបាទសូមអញ្ជើញអស់លោកលោកស្រីនិងប្រិយមិត្តតាមដានកម្មវិធីទូរទស្សន៍សំឡេងខ្មែរអាមេរិកកាំងរបស់យើងខ្ញុំដូចតទៅបាទហើយលោកស្ទីវិននឹងអានព័ត៌មានប្រចាំថ្ងៃជូនដល់អស់លោកលោកស្រីប្រិយមិត្តដូចតទៅបាទ បាទខ្ញុំបាទសូមជម្រាបសួរអស់លោកលោកស្រីនិងប្រិយមិត្តទូរទស្សន៍អ្នកជនជាទីមេត្រីហើយខ្ញុំបាទក៏សូមជូនពរអស់លោកលោកស្រីនៅចូលឆ្នាំថ្មីគឺឆ្នាំ2012នេះបាទខ្ញុំបាទសូមជម្រាបថាអស់លោកលោកស្រីបានដឹងខ្លះហើយពីរឿងបញ្ហាទំនាស់ដីធ្លីនៅប្រទេសកម្ពុជាដោយអាជ្ញាធរដណ្ដើមយកដីធ្លីពីប្រជាពលរដ្ឋដូច្នេះខ្ញុំបាទមានព័ត៌មានខ្លីដែលតក្កិននឹងការវាយតម្លៃឬក៏ការវិភាគរបស់សារព័ត៌មានអាមេរិកដ
សារព័ត៌មានរំលឹកប្រមានថាវិបត្តិដីធ្លីនៅកម្ពុជាអាចឲ្យមានអស្ថិរភាពនៅក្នុងសង្គមនៅប្រទេសកម្ពុជារដ្ឋាភិបាលសារព័ត៌មានរំលឹកកាលពីថ្ងៃ5ខែមករាឆ្នាំ2012នេះបានប្រមានថាវិបត្តិដីធ្លីនៅកម្ពុជាអាចនាំឲ្យមានអស្ថិរភាពក្នុងសង្គមការប្រមាននេះធ្វើឡើងបន្ទាប់ពីការបណ្ដេញប្រជាពលរដ្ឋចេញពីលំនៅឋានដោយបង្ខំក្នុងសប្តាហ៍នេះដែលបណ្ដាលឲ្យមានការចាប់ខ្លួនក្រុមអ្នកតវ៉ា យ៉ាងតិចចំនួន10នាក់ហើយបណ្ដាលឲ្យមនុស្សប្រមាណជាង40នាក់ផ្សេងទៀតរងរបួសក្នុងហេតុការណ៍នៃអំពើហឹង្សានេះកាលពីថ្ងៃអង្គារទី3ខែមករាកន្លងទៅកម្លាំងប៉ូលីសបានបាញ់កំភ្លើងអូស្មានបង្ហូរទឹកភ្នែកដែលបានគប់គ្របដុំថ្មទៅលើប្រជាពលរដ្ឋនៅតំបន់បូរីកៃឡាហើយប្រជាពលរដ្ឋនៅទីនោះបានតបវិញដោយការចោលដុំថ្មកំណាត់ឈើនិងដុំដីទៅលើកម្លាំងប៉ូលីសខណៈ សមត្ថកិច្ចនៃទីក្រុងភ្នំពេញបានប្រើគ្រឿងចាក់ឈូសឆាយកំទេចផ្ទះសម្បែងរបស់ពួកគេអស់ជាង200ខ្នងមន្ត្រីនគរបាលនៃស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅប្រទេសកម្ពុជាគឺលោកស៊ីនមេកិនតូសដែលបានថ្លែងប្រាប់វិទ្យុអេស៊ីសេរីថាសហរដ្ឋអាមេរិកនៅតែព្រួយបារម្ភថាទំនាស់ដីធ្លីជាច្រើនដោយសារការគ្មានការដោះស្រាយពីរដ្ឋាភិបាលនៅប្រទេសកម្ពុជាអាចឲ្យមានវិបត្តិ អស្ថិរភាពនៅក្នុងប្រទេសក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះក្រុមការពារសិទ្ធិមនុស្សជាច្រើននិងអង្គការសហប្រជាជាតិបានរិះគន់ប្រទេសកម្ពុជាយ៉ាងខ្លាំងចំពោះការបណ្ដេញប្រជាពលរដ្ឋដោយបង្ខំនៅលើទូទាំងប្រទេសដែលបណ្ដាលឲ្យមានមនុស្សរាប់ពាន់នាក់បាត់បង់ទីលំនៅឋាននៅក្នុងនោះភាគច្រើនជាប្រជាពលរដ្ឋក្រីក្រ
ក្រៅពីខែសីហាកន្លងទៅធនធានគីពិភពលោកបានផ្អាករាល់គម្រោងប្រាក់កម្ចីថ្មីរបស់រដ្ឋាភិបាលកម្ពុជាដោយសារបញ្ហាទំនាក់ដីធ្លីនេះនឹងការបណ្ដេញពលរដ្ឋដោយបង្ខំធំមួយនៅតំបន់បឹងកក់នៅក្នុងរាជធានីភ្នំពេញហើយភ្ជាប់ជាមួយផងដែរគឺដំណឹងសាររអាមេរិកដែលបានទទួលយកញត្តិរបស់អ្នកភូមិបរិយាកាសតេតិនទៅនឹងការបណ្ដេញប្រជាពលរដ្ឋចេញពីលំនៅឋាន ស្ថានទូតសារ៉ូអាមេរិកប្រចាំទីក្រុងភ្នំពេញបានទទួលយកញត្តិរបស់អ្នកភូមិសហគមន៍បូរីកេឡានៅថ្ងៃទី5ខែមករាឆ្នាំ2012នេះហើយអ្នកភូមិបានស្នើសុំឲ្យស្ថានទូតជួយធ្វើអន្តរាគមន៍ទៅភាគីក្រុមហ៊ុនឲ្យដោះស្រាយផ្ដល់សំណងជូនពួកគេចំពោះការបាត់បង់ដីធ្លីនេះ ទៅនឹងសេចក្តីរាយការណ៍ដែលស្ទីលលោកថោងស្ទីវិនដែលទើបតែបានអានចៃជួនអស់លោកស្រីប្រិមិត្តអំបញ្ញមិញនេះខ្ញុំបាទក៏បានសូមអញ្ជើញអស់លោកស្រីទស្សនានៅខ្សែវីដេអូមួយដែលខ្ញុំបាទបានដកស្រង់ចេញពីគេហទំព័រវិទ្យុអាស៊ីសេរីហើយខ្សែវីដេអូដ៏ខ្លីនេះនឹងឆ្លុះបញ្ចាំងអំពី ស្ថានភាពដែលកំពុងតែកើតឡើងនៅក្នុងប្រទេសកម្ពុជាដែលមានការកាប់ព្រៃឈើដោយរដ្ឋអំណាចខុសច្បាប់និងការរឹបអូសដីធ្លីដោយជាលោកស្ទីវិនថោងស្ទីវិនបានអធិប្បាយអំបញ្ញមិញគឺការរឹបអូសដីធ្លីនៅបូរីកេឡាហើយដោយក្រុមហ៊ុនដែលមានទំនាក់ទំនងជាមួយនឹង អស់លោកដែលមានអំណាចនៅក្នុងរដ្ឋាភិបាលបាទហើយខ្ញុំសូមអញ្ជើញអស់លោកស្រីប្រិមិត្តអញ្ជើញទស្សនានៅខ្សែវីដេអូនេះដោយតទៅបាទប្រជាពលរដ្ឋជាង 170 គ្រួសារ ដែលត្រូវបានគេបណ្ដេញចេញដោយបង្ខំពីបូរីកេឡាឲ្យទៅរស់នៅឯភ្នំបាទស្ថិតក្នុងភូមិស្រះពោខាងជើងឃុំផ្សារដែកស្រុកពញាឮខេត្តកណ្ដាលចម្ងាយជាង 40 គីឡូម៉ែត្រពីរាជធានីភ្នំពេញកំពុងជួបប្រទះការលំបាកផ្នែកជីវភាពគឺពួកគាត់មានការខ្វះខាតសពបែបយ៉ាងតាំងពីទីជំរកស្បៀងអាហារទឹកស្អាតបង្គន់អនាម័យនិងការគាំពារផ្នែកសុខភាពជាដើម អ្នកស្រីហានសវីអាយុ46ឆ្នាំបានឲ្យដឹងថាគាត់កំពុងជួបការលំបាកដោយរបស់របរសម្រាប់ប្រើប្រាស់នៅក្នុងផ្ទះរបស់គាត់ត្រូវក្រុមហ៊ុនផានអ៊ីមេចដែលគ្រប់គ្រងដោយកងកម្លាំងអាជ្ញាធរកំទេចគ្មានសល់កាលពីថ្ងៃទី3ខែមករាឆ្នាំ2012អ្នកស្រីហានសវីបានទៅដល់ភ្នំបាទនៅថ្ងៃទី5ខែមករាហើយគាត់ទទួលបានតង់មួយធុងទឹកមួយនិងប្រាក់ចំនួន20,000រៀលពីក្រុមហ៊ុនផានអ៊ីមេចបាទឡើងនៅកណ្ដាលវាលអត់មានផ្ទះជំរកចឹង មានជំរកមានអីនៅចឹងនៅហាលថ្ងៃហាលខ្យល់ចឹងកូនលំបាកអត់កន្លែងកូនរៀនកូនអីអត់មានកន្លែងកូនរៀនបាទស្ត្រីម្នាក់ទៀតឈ្មោះនុតជួនអាយុបាទសូមអរគុណហើយនេះគឺជាខ្សែវីដេអូមួយដែលនៅក្នុងចំណោមខ្សែវីដេអូទាំងឡាយបាទ ហើយសូមអភ័យទោសផងដែរវីដេអូអំបញ្ញមិញនេះគឺជាវីដេអូដែលតាក់ទងដល់ប្រជាពលរដ្ឋនៅបរិយាកាសដែរប៉ុន្តែវីដេអូដែលខ្ញុំចង់ចាក់បង្ហាញគឺជាវីដេអូមួយទៀតតើអ្នកគ្រូអាចដាក់វីដេអូមួយទៀតបានទេបាទសូមអញ្ជើញទស្សនាដូចតទៅបាទ Okay បាទអ្នកគ្រូកំពុងតែ play ចាក់វីដេអូនេះ ហើយ បាទសូមអភ័យទោសដោយយើងមានបញ្ហាបច្ចេកទេសបន្តិចបន្តួចបាទនេះជាកម្មវិធីទូរទស្សន៍តាមប្រព័ន្ធអ៊ីនធឺណិតរបស់វិទ្យុអាស៊ីសេរី សួស្តីលោកអ្នកនាងកញ្ញាជាទីមេត្រីមេដិកាព័ត៌មានសម្រាប់ថ្ងៃនេះរួមមានការកាប់ព្រៃឈើនៅខេត្តរតនគិរី
សមត្ថកិច្ចប្រើកម្លាំងកំទេចផ្ទះពលរដ្ឋជិត300ខ្នងនៅបុរីកីឡានិងព័ត៌មានផ្សេងទៀតចាស់ជាបន្តទៅទៀតនេះនាងខ្ញុំកេសោរនីយ៉ាសូមជូនព័ត៌មានពិស្ដាក្រុមសហគមន៍ការពារព្រៃឈើនៅស្រុកកូនមុំខេត្តរតនគិរីបានឲ្យដឹងថាព្រៃឈើនៅសេសសល់នៅតំបន់នេះប្រមាណជាង300ហិកតាកំពុងត្រូវគេកាប់រៀនដោយពុំមានវិធានការបង្ក្រាបជាក់លាក់ពីមន្ត្រីមូលដ្ឋាននិងស្ថាប័នជំនាញឡើយប្រធានសហគមន៍ឃុំតើននៅថ្ងៃទី3ខែមករានេះបានអះអាងថាមន្ត្រីមូលដ្ឋានគឺជាអ្នកចូលរួមចុះហត្ថលេខាលក់ដីចំការសហគមន៍ជនជាតិដើមហើយអ្នកទិញដីបានកាប់រៀនព្រៃឈើរៀលដាលទៅលើដីព្រៃនៅជាប់ចំការទាំងនោះជាច្រើនទីតាំងយ៉ាងអនាធបត័យនាយរងខណ្ឌរដ្ឋបាលព្រៃឈើខេត្តរតនគិរីបានបដិសេធថាមិនបានទទួលសេចក្តីរាយការណ៍ណាមួយពីសហគមន៍ឃុំតើនស្ដីពីការកាប់រៀនព្រៃឈើនោះទេប៉ុន្តែលោកបានបញ្ជាក់ថានឹងចាត់មន្ត្រីជំនាញចុះពិនិត្យករណីនេះកងកម្លាំងសមត្ថកិច្ចចម្រុះបានចុះរុះរើផ្ទះរបស់ប្រជាពលរដ្ឋប្រមាណ200គ្រួសារនៅតំបន់បុរីកីឡាក្នុងខណ្ឌ7មករារាជធានីភ្នំពេញក្នុងការប្រើកម្លាំងប្រដាប់អាវុធរុះរើលំនៅឋានពលរដ្ឋកាលពីថ្ងៃទី3ខែមករានេះបានធ្វើឲ្យមានការប៉ះទង្គិចគ្នាចំនួន2លើករវាងពលរដ្ឋនិងក្រុមសមត្ថកិច្ចកងកម្លាំងប្រដាប់អាវុធបានប្រើដំបងឆក់ប្រើកំភ្លើងបាញ់ឡើងលើនិងបាញ់ឧស្ម័នពុលដាក់ប្រជាពលរដ្ឋកម្មករក្រុមហ៊ុនឋានអ៊ីមិចបានចូលរួមជាមួយនឹងកម្លាំងសមត្ថកិច្ចគប់ដុំថ្មទៅលើប្រជាពលរដ្ឋចំណែកខាងក្រមប្រជាពលរដ្ឋវិញក៏បានប្រើដុំថ្មដបនិងសាំងតតាំងនិងកម្លាំងអាជ្ញាធរវិញដែរកងកម្លាំងប្រដាប់អាវុធបានវាយកំទេចផ្ទះពលរដ្ឋប្រមាណ200ខ្នងហើយបានចាប់ខ្លួនប្រជាពលរដ្ឋចំនួន11នាក់ក្នុងនោះមាន8នាក់រងរបួសរីឯខាងអាជ្ញាធរសមត្ថកិច្ចនិងគណៈកម្មការក្រុមហ៊ុនវិញក៏រងរបួសយ៉ាងតិចចំនួន5នាក់ដែរក្នុងហេតុការណ៍នេះពួកខ្ញុំស្លាប់នៅទីនេះប្រៃកាឡាពួកខ្ញុំជាទាហានម្ដងខ្ញុំការពីចិត្តគឺនៅតែទាហានខ្ញុំតដោយពួកខ្ញុំទៀតហេតុអីក្រុមហ៊ុនមករុះទៀះខ្ញុំទៀះខ្ញុំនេះគឺខ្ញុំខំកសាងឡើងពីអ្នកឪពុកអង្គខ្ញុំទាំងតស៊ូញើសឈាមខ្ញុំការពីថ្ងៃព្រះវិហារខ្ញុំទៅច្បាំងទៀតហេតុអីសំបីផ្ទះឲ្យពួកយោធាខ្ញុំដេកត្រង់សេខ្ញុំដេកចោលឲ្យតែម្ដាយឪពុកខ្ញុំមានផ្ទះដេកហេតុអីក៏ក្រុមហ៊ុនធ្វើបាបបំផ្លាញផ្ទះរបស់ខ្ញុំឲ្យអស់លីងខ្ញុំតស៊ូដើម្បីជាតិបានការអីសម្ដេចឲ្យខ្ញុំការពារជាតិដើម្បីការអីពីថៃមកអីឲ្យថៃមកវាយចូលដីខ្មែរហ្មងទៅបើប្លន់ចូលដីខ្មែរខ្មែរប្លន់នេះឯងអញ្ចឹងមិនប្រមឲ្យខ្មែររស់នេះមានជីវិតសោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានយល់ព្រមផ្ដល់ទីតាំងនៅសួនច្បារខាងលិចវិមានឯករាជ្យក្បែរវត្តលង្កាទំហំ1ម៉ែត្រក្រឡាដើម្បីសង់រូបសំណាកសពលោកជាវិជាអតីតប្រធានសហជីពសេរីកម្មករដើម្បីឲ្យកម្មករកាត់ដេរប្រារព្ធពិធីរំលឹកវិញ្ញាណខន្ធប្រចាំឆ្នាំលោកជាមនីប្រធានសហជីពសេរីកម្មករកម្ពុជាបានឲ្យដឹងថាក្រោយពីបានស្នើសុំជាច្រើនលើករួចមកសំណើរបស់កម្មករកម្មការនីកាលពីថ្ងៃទី31ខែធ្នូឆ្នាំ2011ដើម្បីឲ្យមានទីតាំងសមរម្យមួយសាងសង់រូបសំណាក់លោកជាវិជាពេលនេះបានសម្រេចជោគជ័យលោកជាវិជាត្រូវឃាតករបាញ់សម្លាប់កាលពីថ្ងៃទី22ខែមករាឆ្នាំ2004តាក់ទងករណីឃាតកម្មនេះលោកខៀវសុភ័ក្រមន្ត្រីនាំពាក្យក្រសួងមហាផ្ទៃបានឲ្យដឹងថាសមត្ថកិច្ចកំពុងបន្តស៊ើបអង្កេតនៅឡើយកន្លងមកប៉ូលីសនិងតុលាការបានចាប់ខ្លួនលោកប៊ុនសំណាងនិងលោកសុកសំអឿនដាក់គុកដោយចោទថាជាអ្នកបាញ់សម្លាប់លោកជាវិជាប៉ុន្តែក្រោយមកតុលាការបានសម្រេចដោះលែងឲ្យនៅក្រៅឃុំវិញដោយសារគ្មានភស្តុតាងពិតប្រាកដអតីតនាយកវិទ្យាស្ថានសាធារណរដ្ឋអន្តរជាតិប្រចាំនៅកម្ពុជានិងជាអ្នកអង្គាសថវិការជួយដល់មណ្ឌលកុមារកំព្រានៅខេត្តតាកែវលោករ៉នអេបនីបានទទួលមរណភាពកាលពីថ្ងៃសៅរ៍ទី31ខែធ្នូឆ្នាំ2011លោករ៉នអេបនីធ្លាប់បានទទួលរងរបួសជាទម្ងន់ក្នុងហេតុការណ៍វាយប្រហារដោយគ្រាប់បែកទៅលើវងកម្មករដែលដឹកនាំដោយលោកសំរងស៊ីកាលពីថ្ងៃទី30ខែមីនាឆ្នាំ1997ដែលបានបណ្ដាលឲ្យក្រុមបាតកោប្រមាណ16អ្នកស្លាប់និងមនុស្សប្រមាណ100អ្នកផ្សេងទៀតរងរបួសលោករ៉នអេបនីបានទទួលមរណភាពនៅមន្ទីរពេទ្យ Houston រដ្ឋ Georgia ក្នុងវ័យ70ឆ្នាំពិធីបុណ្យសពនឹងប្រារព្ធធ្វើនៅរសៀលថ្ងៃព្រហស្បតិ៍ទី5ខែមករានេះអូតតិនទៅនឹងការរំលោភយកដីធ្លីប្រជាពលរដ្ឋនៅបរិយាឡាខ្ញុំបានអានពីអបាមិញនេះ
hay nâng phần miếng khai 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 tiết để tận tận nâng cá cá lái nâng thì cầm kia bạn đáp to là nick khi bà xong chun phần miếng khai mình to thì tiết để khi bà đọ xong cho nhà pì bị chúc không lấy xả rò mà đấy để miếng phần miếng push đã được to tới để tận tận nâng cá bà phải chung chỉ lực nâng bông nâng thì cầm kia là bỏ nặng cầm cá sức nụ bỏ Asian bà គណៈកម្មការសិទ្ធិមនុស្សរបស់ប៉ាអេស៊ានបានបើកកិច្ចប្រជុំជាលើកដំបូងនៅប្រទេសកម្ពុជាស្ថាប័នសិទ្ធិមនុស្សអេស៊ានដែលមានឈ្មោះថាគណៈកម្មាធិការជាតិគណៈកម្មការអន្តរជាតិរដ្ឋនៃរដ្ឋាភិបាលសិទ្ធិមនុស្សអេស៊ាននោះបានបើកកិច្ចប្រជុំរបស់ខ្លួននៅប្រទេសកម្ពុជាជាលើកដំបូងនេះជាកិច្ចប្រជុំផ្លូវការលើកទី11ហើយនៃស្ថាប័នសិទ្ធិមនុស្សអេស៊ាននិងដែលបានធ្វើប្រជុំធ្វើឡើងនៅថ្ងៃទី8និងថ្ងៃដល់ថ
xuống cả bộ tế Asian. Cô bấm nón này cách chung này cứ nằm bây ai đầm nang rồi bỏ rốt để chia sẻ mát chết này bác Asian bởi trăm cả nạc cảm bài tất cả ổn ra rốt thập bà sất mạng nục bác Asian nó thuê ca bị phía xa khả nha lực cách ca bằng ca sẽ đầy thay ca sất mạng nục Asian tầng mùi. Bởi thiên cả nạc cảm bài tất cả ổn ra rốt thập bà sất mạng nục Asian lực không chân nằm bí bọn đậm miệng đạp bí ní kì miên lục ông dân tiếng đại chia tê sở rốt mạng trầy nâng có chi bởi thiên cả nạc cảm bài tất cả thị mạng nục cảm chi phóng đài. Rí ai bởi thiên khoa cư lục chê chê lý bởi thiên mạng chạm mạng đô áp vì vọt sân mạng nục cảm chi Asian. Chầm lại rốt mạng trầy cổ xuống ca bỏ tê Ấn Đô Nê Dí cư lục Má Tí Nà Tà Lì Gà Vá nâng mộc châu ruông khăn nông mình tờ vị thị bởi chung nê rốt mạng trầy ca bỏ tê Asian đài nâng bởi bất lãng chạp vị thang ai tí đọc đọc thang ai tí đọc bí khai mạc ra nâng krong xìm riêng. Lục Michael Tenney đã chỉ nhận nông biện nơi cửa xuống ca bỏ tế Ấn Đô Nê Dí bàn miên phật xã thả. Cách bởi chung này cứ chỉ cao phía phía xa ông quy đầm nà ca bằng cát xa hạ công Asian môi miên Việt Nam tại môi. Lúc mà to thả ở với đá Ấn Đô Nê Dí trời ca phóng nốt cứ ca lực tất chất ông miên cách xa hạ bắt đầu bắt ca bụng đá tất ông bán thông tin tham chỉ thỏ mà. Bạn bỏ miền mình tốt tạo tên này, cứ chỉ bỏ miền đại tệ tôn đoàn lục Ron Abney đại lục chỉ nẹ con trô lịch thị bà chí tập tài nơi bà tế Campuchia hay lục bàn tự tù mô rạng phiếp cả bì bìl thamay thamay cứ cả bì trong khai môn bạc hay khuyên xong an bỏ miền này đôi tỏ tớ hay khuyên có miền xài hạt xâm lên chìa การรีพอร์ตคือสกัดได้รีพอร์ตปีวิจูอาซีสไรจีสัมเลงผ่องได้บาดปนใต้ขยมสมานอัตบอดโดยต่อเติร์จีมอนสันอเดตนิยุประจำประเทศกัมพูชีในวิจีทานสาธารณรัฐอันตรจีดฮาวจีภาษาอังกฤษทาง International Republican Institute เนื่องจีเนอองกี้ทาวิกาช่วยดอลมันโดลกมากรเปลี่ยนอคาตะเกาลูกรันอับนีบานตะตูนมรณะพิบการปีทั้งไงสาวตีสามสมุยธนูฉน้ำปีปอนด์มวยลูกเมียนเวย์จัดสับฉน้ำลูกทลอบานโรงโรบัวเชียตมงุนขนมกาวีประหากุบกรอบใบการปีทั้งไงตีสามซับคายมินีฉน้ำมวยปอนด์ประมูลร้อยเก้าสับประปีเนื้อลือวงปาตะกอได้บานดักนอมได้ประเทียนกันหนักปะซอมแรงสีคือลูกซอมแรงสีประตะกาวีประหากุบกรอบใบบานบรรดาลอยกรมปาตะกอประมาณดอกประมวยเนี่ยสลับหนึ่งมนุษย์ประมาณมวยร้อยเนี่ยเซนติโรงโรบัวลูกบานตะตูนมรณะพิบเนื้อมันตีเป็ดฮิวสันเมดิคอลเซ็นเตอร์เนื้อตีกรองคอกแรนรอดจอร์เจียบนสับลูกนั่งประรบเนื้อเปรียวิเฮียคอกแรนเฟิร์สบาปติสวิลเลียมองปีโรซิลทั้งไงประหัวตีพรำเมฆคายเมฆราการปิดคายมินิเอชนำปีปอนดอบลูกรอนอาบนีทลอบานรมลึกปีประกาศเบากรอบใบลูกซ้อมแรงซีบานจัดตกลูกรอนอาบนีจีบองประหลูลูกซ้อมเรื่องสติบันจองจำท้าลูกร้อนอาบนี้